ងប្អូនទាំងអស់គ្នាហើយក៏អរគុណព្រះអង្គដែលយើងបានមកជួបគ្នាដើម្បីទីព្រះទូលជាមួយគ្នាថ្ងៃនេះទៀតបងប្អូនដោយសាររដូវនេះជារដូវបុណ្យភ្ជុំបិណ្ឌខ្ញុំនឹងលើកប្រធានបទមួយនិយាយអំពីបុណ្យនេះបុណ្យភ្ជុំបិណ្ឌគឺជាបុណ្យប្រពៃណីខ្មែរយើងដូចជាបងប្អូនបានដឹងស្រាប់ហើយជាបុណ្យធំជាងគេនៅក្នុងស្រុកខ្មែរយើងហើយបុណ្យនេះក៏មានរយៈពេលវែងរហូតទៅដល់កន្លះខែនោះប៉ុន្តែខ្មែរដែលធ្វើបុណ្យនេះមួយចំនួនធំមិនបានដឹងមិនបានយល់អំពីដើមកំណើតអំពីគោលបំណងអំពីអ្វីដែលយើងធ្វើនោះទេគឺជាបុណ្យប្រពៃណីដែលធ្វើតតគ្នាមកគឺចេះតែធ្វើដោយមិនបានគិតពីហេតុផលអ្វីទាំងអស់មុនដំបូងខ្ញុំចង់ជម្រាបជូនបងប្អូនអំពីបុណ្យភ្ជុំបិណ្ឌឈ្មោះភ្ជុំបិណ្ឌភ្ជុំហើយនឹងបិណ្ឌភ្ជុំគឺជាការប្រជុំហើយបិណ្ឌគឺជាការធ្វើបុណ្យដាក់ទានយល់ទៅតាមវចនានុក្រមរបស់សម្តេចសង្ឃជួនណានបុណ្យដាក់បិណ្ឌគឺចាប់ផ្ដើមធ្វើពីថ្ងៃ1រោចខែភទ្របទរហូតដល់ថ្ងៃ15រោចជាថ្ងៃដាច់ខែគឺជាថ្ងៃបញ្ចប់ហើយថ្ងៃបញ្ចប់នោះឯងដែលហៅថាថ្ងៃភ្ជុំគឺប្រជុំបុណ្យដាក់ទានទាំងអស់មកធ្វើថ្ងៃបញ្ចប់នោះឯងបើសួរទៀតថាតើបុណ្យភ្ជុំបិណ្ឌនេះមានដើមកំណើតពីណាមកបងប្អូនត្រូវយល់ថាបុណ្យភ្ជុំបិណ្ឌមិនមែនជាបុណ្យដែលមានដើមកំណើតចេញពីព្រះពុទ្ធសាសនាផ្ទាល់ទេព្រោះពុទ្ធសាសនានៅប្រទេសដទៃអត់មានបានប្រពៃធ្វើវិធីបុណ្យនេះទេបុណ្យនេះដើមដំបូងឡើយគឺធ្វើដើម្បីឲ្យពុទ្ធសាសនិកជនយកចង្ហាន់ទៅវត្តប្រគេនលោកព្រោះអីព្រោះដើម្បីសម្រួលពីដំណើរដែលប្រសង់បិណ្ឌបាតនៅក្នុងរដូវភ្លៀងជោគជាំគឺមានការពិបាកណាស់ដូច្នោះជើងវត្តចំណុះជើងវត្តធ្វើការនេះឡើងដើម្បីសម្រួលប្រសង់ប៉ុន្តែដោយសារភ្លៀងច្រើនជោគជាំពេកក៏នាំឲ្យមានការអត់ខានអំពីសំណាក់ពុទ្ធសាសនិកជនយកចំហាន់ទៅប្រគេនលោកដែរដូច្នោះត្រូវធ្វើដោយម្ដេចគឺចាស់ជើងវត្តត្រូវតែរកមធ្យោបាយដើម្បីជំរុញចិត្តកម្លាចិត្តមនុស្សឲ្យយកចំហាន់ទៅវត្តបន្ថែមទៀតគឺបង្កើតរឿងថាខ្មោចដែលស្លាប់ទៅមកឪពុកម្ដាយជីវតូនតាដែលស្លាប់ទៅបានខ្លាចជាប្រែតហើយយំសោកទាររោគចំណីអាហារគ្រប់វត្តក្រែងឃើញមានកូនចៅញាតិសន្តានយកចំណីអាហារទៅឲ្យខ្លួននៅថ្ងៃដែលបានរួចពីប្រែតមកក្នុងរយៈប៉ុន្មានថ្ងៃពេលភ្ជុំបុណ្យនោះឯងការពន្យល់កំហិតបែបនេះយើងឃើញថាមានប្រសិទ្ធភាពពីដំបូងគឺជំរុញមនុស្សឲ្យស្រឡាញ់ឪពុកម្ដាយហើយជីដូនជីតានោះបានបង្ខំចិត្តឲ្យធ្វើចង្ហាន់យកទៅប្រគេនលោកបន្ថែមទៀតទោះតែភ្លៀងពិបាកយ៉ាងណាក៏ដោយយើងដឹងស្រាប់ហើយថាខ្មែរយើងចូលចិត្តពន្យល់ហើយបង្រៀនកូនចៅឲ្យស្ដាប់មកគាត់ដោយសារពាក្យកុហកដូចជាពាក្យថាញ៉ាំចុងអំពើចេះហើយទឹកញ៉ាំបាយដេកខ្លាចជាកពើឬដេកខិតលើខ្លាចតប្រុំចាក់ទឹកបាយលើឬមួយក៏ញ៉ាំបាយមុនលោកបាបជាដើមយើងឃើញថាលទ្ធផលវាយ៉ាងម៉េចលទ្ធផលឃើញថាបានល្អព្រោះមនុស្សជាច្រើនជាពិសេសក្មេងៗដែលជឿរឿងប្រែទាបាយដែលនាំឲ្យគេខំប្រឹងធ្វើម្ហូបទៅវត្តដើម្បីប្រគេនលោកសង្ឃឲ្យបានបរិបូរណ៍ហូហៀលោកសង្ឃមានចំណីអាហារឆាន់ហូហៀហើយរហូតដល់សល់ចាក់ចោលទីផងហើយក៏មានបងប្អូនខ្លះទៀតខំប្រឹងធ្វើចង្ហាន់ដែរទាំងមិនហ៊ានឲ្យឪពុកម្ដាយចាស់ចាស់នៅផ្ទះទទួលទានមុនទេព្រោះខ្លាចបាបលើពីនេះទៅទៀត
មានអ្នកខ្លះបានធ្វើបន់បោះបិណ្ឌគឺបោះបាយបិណ្ឌបន្ថែមទៀតព្រោះអីព្រោះគិតឃើញថាអាណិតប្រែតដែលអត់មានញាតិសន្តានមកជាមួយម្ល៉េះហើយការបោះបាយបិណ្ឌនេះគឺជាជំនឿមួយបន្ថែមទៀតកាលពីដើមស្រុកពីដើមមិនសូវឃើញមានការបោះបាយបិណ្ឌនេះប៉ុន្មានទេនៅស្រុកខ្ញុំមិនដែលឬមិនតែទាំងឮផងពីរឿងបោះបាយបិណ្ឌតែឥឡូវនេះការបោះបាយបិណ្ឌកាន់តែច្រើនឡើងទើបតែគ្រប់វត្តហើយឃើញថាការនេះយល់ទៅឃើញសំហេតុសំផលក្នុងជំនឿព្រោះអនិច្ចប្រែតដែលអត់មានញាតិសន្តានប៉ុន្តែបងប្អូនយើងមើលទៅឃើញថាការនេះកាន់តែចម្រើនឡើងហើយមានការខាតបង់ជាច្រើនហើយក៏មានការពិបាកនឹងស្ទុបស្កាត់ឈប់ឲ្យធ្វើដែរនៅពេលថ្មីថ្មីខ្ញុំឃើញមានប្រសងជាច្រើនបានយល់ពីហេតុផលការនេះហើយចង់បញ្ឈប់ការនេះពីប្រមាណឆ្នាំមុនខ្ញុំឃើញមានប្រសងមួយអង្គបានចេញនៅក្នុង Facebook និយាយអំពីការបោះបាយបិណ្ឌនេះគឺគិតតម្លៃជាតម្លៃអង្គដែលខាតក្នុងមួយឆ្នាំរហូតដល់ទៅរាប់លានដុល្លារបងប្អូនយើងគួរស្នើណាស់បើសិនជាបងវ៉ែការខាត់បងនេះដើម្បីទៅជួយអ្នកក្រអ្នកដែលសុំទានអ្នកដែលគ្នាអត់ឃ្លានក្មេងៗនៅតាមបំនុកសម្រាមរងចាំមានចំណេះអាហារថ្មីៗមកនឹងរោគបើសិនជាយកការខាត់បងនេះយកទៅជួយប្រគត់ប្រគំគ្នានោះក៏បានច្រើនហើយក៏បានបុណ្យច្រើនដែរខ្ញុំចង់ឲ្យបងប្អូនបានពិចារណាពីការនេះថាតើគ្រីស្ទៀនជឿយ៉ាងម៉េចមានប្រតិកម្មយ៉ាងណាទៅលើបុណ្យភ្ជុំបិណ្ឌនេះតើប្រែតមានដែរឬទេយើងសួរសំណួរទាំងអស់នេះដើម្បីរកហេតុផលរឹបពីសេចក្តីពិតនោះយ៉ាងណា តើអពុកម្ដាយជីដូនជីតាដែលបានស្លាប់ទៅខ្លាយជាប្រែតទាំងអស់គ្នាមែនទេហើយដោយហេតុអ្វីតែមានបទកម្ពីណាដែលចែងអំពីរឿងនឹងទេសូមបន្ថែមទៀតថាតើខ្លួនឯងដែលជាអ្នកធ្វើបុណ្យនឹងអាចស្លាប់ទៅជាប្រែតដែរឬទេតើប្រែតបានរួចមករកចំណីអាហារនៅថ្ងៃបុណ្យបិណ្ឌភ្ជុំនោះមែនឬទេតើប្រែតអាចទទួលទានចំណីអាហារបានដែរឬទេតើមានអ្វីអាចពន្យល់បានការនេះអត់មាននៅក្នុងធម៌ព្រះពុទ្ធទេបងប្អូនព្រោះអីមិនមែនជាព្រះពុទ្ធសាសនាមិនមែនជាបុណ្យដែលចេញមកពីព្រះពុទ្ធសាសនាមិនមែនជាព្រះពុទ្ធដែលឲ្យធ្វើបុណ្យនេះទេមានតែប្រទេសខ្មែរយើងទេដែលធ្វើបុណ្យភ្ជុំបិណ្ឌនេះដូច្នោះតើជំនឿជាតិដតីគេមានប្រែទេតើប្រែនៅជំនឿជាតិដតីនោះអត់ឃ្លានយ៉ាងណាទៅការពិចារណាសំខាន់ណាស់ការពិចារណានាំឲ្យយើងមានប្រាជ្ញាហើយក៏ជាចង្កៀងនៃជីវិតយើងជាមនុស្សត្រូវរៀនពិចារណាគ្រប់ទាំងផ្លូវដើម្បីជៀសវាងឬកាត់បន្ថយនៅកំហុសនៅគ្រោះថ្នាក់នៅភាពអន្តរាយនិងការអាក្រក់ផ្សេងផ្សេងបានយ៉ាងច្រើនបងប្អូនខ្ញុំចង់ជូនចម្លើយខ្លះខ្លះអំពីរឿងបុណ្យភ្ជុំបិណ្ឌរឿងប្រែតនេះតាមរយៈព្រះគម្ពីរបរិសុទ្ធតាមរយៈព្រះគម្ពីរបានឲ្យដឹងថាមនុស្សទាំងអស់ដែលព្រះបានបង្កើតមកដោយមានព្រលឹងរស់និងរូបកាយជាកន្លែងឬជាផ្ទះស្នាក់នៅបណ្ដោះអាសន្នរបស់ព្រលឹងសេចក្ដីស្លាប់ភាសាហ៊ីប្រូបានប្រើពាក្យថាការចែកឋានដោយពាក្យខ្មែរដែរគឺចែកឋានគឺចែកកន្លែងរវាងរូបកាយនិងព្រលឹងរូបកាយដែលកើតមកពីដីត្រូវត្រឡប់ទៅដីវិញចំណែកឯព្រលឹងជាខ្យល់ដង្ហើមរបស់ព្រះត្រូវរស់នៅអស់កលឬមួយនៅឋានសួគ៌ឬមួយនៅឋានរូបដែលជាឋានសម្រាប់ព្រលឹងវិញ្ញាណចំណែកឯឋានកណ្ដាលគឺជាឋានដីគឺសម្រាប់តែសាច់ឈាមដែលកើតពីដីរស់នៅប៉ុណ្ណោះ
ท่านอย่างใบนี้อัดมีนตุ่มเนี่ยตุ่มน้องหนึ่งเพียรเตมนุษย์อัดดังอัมพีทานสูท่านนรุบานเตดังบานแต่ในขนมชัดหรือกาโยซอกหรือตามระยะศาสนาจำเดือบันดอกปนแต่อัดมีนพอตังนามวยบัญญัติอัมพีวัตมีนในทานนี้เปิดประกาศลายมีนแต่แปลมวยอังกฤษได้ดังฮาวสกอร์ชบะโดยเฉพาะบางจีตรุงบงเรียนมนุษย์เอากระรุกเอาเจสลังเปิดปกปดายหนึ่งและคิดข้างคลุ้นตอนคลุ้นในรูปแต่สลับหายออกมีนตำแหน่งตำแหน่งหายเนื้อซอใต้อารมณ์นั้นอนุสาวรีบนกวิจิจนขบายยึงมีนกาพรฉลองฉบกฉบาจิช่างอัมปีเรื่องพลังวิญญาณนี่คือมีนพลังวิญญาณขบายอาระใบสายรู้จึงมีการจับเชียนขมเอาพรีใบสายอาระนาตาโจลมนักกุมโอมอามปะลังลายองคานสูปะลังจอกเตอรุโยตตามพระกัมปีบานอาดังทาปะลังระบาดมนุษย์และสลับหรือแผ่นใดเต็มอัตรเนื้อทางคุมปะลังจำนายไอสักคำอภิพระบอกปลงวิญญาณเดลพันใดนี้คือชีปลงวิญญาณระบอกผู้เทวดากบันมุยพิบัยคือจำนวนจำอ้อคือมุยพิบัยในเทวดาในทางสัวได้แปลบันต่ำและปีทางสัวหมดปุรุวีคือมีนเจ็ดกบัดหนึ่งแปลมันตรังมันสมัครตรังปลงเทวดาอย่างนู้เวียนเมียนอมายในเลือดแผ่นใดคือเวียอาจสกอลมนุษย์ครุกเหนียร์หาวีเมียนสักคล้ายบันล้อมชื่อประหลงขมอยมนุษย์ได้บ้านได้เหมือนบ้านชื่อแปรคือสำหรับตายเนี่ยได้เหมือนบ้านชื่อแปรคือวิสกอลเวียดังแต่อ้อหาวีหมกหลงเวียหมกเป็นโยซอกทั่วชื่อบกกลนุหรือก็เวียอาจบันล้อมประหลงบ้านติดพองคือโดยเฉพาะบางทีมีนกาอัจฉริยะมีนกาจำหลายจำหลายจิตรานเลือดเลือดผ่านใดขนมจังหนอมเนี่ยชื่อวิ่งบางยังเคยให้ท่ากาจังอ่อนนี่คือมีนครุปแปดยางจังอ่อนจึงดังทานเด็ดสกหมายคือสมบูรณ์ตัวดอยจุ่มเนื้ออารุปไปนี่ไอแล้ววิญญาณระบาดและหรือมวยก็เทวดากบัดไปให้อะไรต่างนี้วิ่งก็ฮักวิ่งจนนั้นวิมินการลุกลุ่นอำนาจคือวิ่งจนนั้นนั่งมนุษย์ได้แปลทรงบานสลันดอจึงโดยเฉพาะบานเชียบองโอนอาคืนทาก่อนไล่นาได้มีนมนุษย์อุปดับก็รุกเก้าคล้ายเอาไว้มวยวิ่งหนึ่งโจทย์เตือนทัดในขนมดอกบานดุพริมรู้เวียกิทากิบาลกรุบเวียกรุบระบาดุโดยฉนอกเวียดันตามยกอำนาจนั่นเองเวียบันอาจปะปวดอลผลึงเนี่ยชื่อแปรบางหลายโดยฉนอกหายบานจีพฤติกาอารุปไปนี้บานกาลายเนยใต้ดำบอนแต่ชื่อเวียบันนกเนื้อปฏิคานและมันได้คือมีนการในการรันตีปลุกเกี่ยมันชื่อเวียแต่ปรุงมนุษย์ได้สลับหายเทิดเทินนักละยุติตามพระคัมภีร์บริสุทธิ์ที่พระมันตูดับเป็นในพระบ้านก็ตกโดยชะตาปรุงที่มุ่ยคือชีปรุงระบาดมนุษย์ตูเตอร์ครุฑแตงซาเทิดแคลแต่ทานคุ้มปรุงมนุษย์สลับดาวพรุ่งมนุษย์แต่อ้อบ้านทั่วบาปบ้านปรุงระบาดคือมนุษย์แต่อ้อมีบาปและแต่ทานนรุหรือทานปลายนุ่มไอ้รุ่งจำการขับตู้ปีเปรตดอกขบุปองพอดในทานปลายนุ่มไอ้ทานปลายนุ่มคือขนาดโดยเฉพาะพลังปลายดันเบียนวิญญาณมันดังทักขนาดกระหอลกระหายสไลคลีนเวทเนียยุ่มเศร้าอัดชุบโชตายเหมือนสาบเตะตีนุ่มคือจิตีคมแข็งดักมีนพลอยหรือชรอนาอาจคิดเจงปิตินุปานลายสมอานประกำปีลูกาเนื้อจมปุกดับประมุยปีคอดับประบุนดอสามจับมุยบานสดัยอังปีไพร์
ដែលសុំឲ្យលោកអាប់រ៉ាហាំឲ្យឡាសាយកទឹកទៅបន្តលើអណ្ដាតគាត់ប៉ុន្តែមិនអាចទៅបានទេហើយក៏សុំឲ្យឡាសាទៅប្រាប់បងប្អូនដែលនៅរស់នៅលើផែនដីក៏មិនអាចបានដែរព្រោះមានអ្នកផ្សាយដំណឹងល្អនៅលើផែនដីរួចទៅហើយប្រភេទព្រលឹងទី2ជាព្រលឹងរបស់ពួកគ្រីស្ទានជាមនុស្សដែលទទួលជឿព្រះយេស៊ូវគ្រឹះហើយបានស្លាប់ទៅគឺជាព្រលឹងរបស់ព្រះដែលថែរក្សាព្រះយេស៊ូវបានសុគតលុបបាបគេរួចហើយគឺមានន័យថាព្រះយេស៊ូវបានរងទុក្ខលំបាកជំនួសគេរួចទៅហើយព្រលឹងនោះបានស្ថិតនៅក្នុងការគ្រប់គ្រងរបស់ព្រះនៅក្នុងឋានឃុំព្រលឹងមនុស្សរស់ជាឋានសុខសាន្តរងចាំព្រះយេស៊ូវយាងត្រឡប់មកវិញដើម្បីទទួលគេទៅនៅជាមួយទ្រង់នៅទីបញ្ចប់នេះអត្តបទរបស់ខ្ញុំបានជម្រាបជូនបងប្អូនពន្យល់អំពីឋានប្រែតក៏មានចែងនៅក្នុងព្រះគម្ពីរបរិសុទ្ធដែរប៉ុន្តែប្រែតមិនអាចរួចគេចចេញអំពីឋាននោះបានឡើយក៏មិនអាចទទួលចំណីអាហារអំពីមនុស្សបានដែរក៏មិនអាចទទួលទានចំណីអាហារបានដែរដូច្នោះហើយបានជាព្រះបានបង្រៀនមនុស្សឲ្យគោរពស្រឡាញ់ឪពុកម្ដាយជីដូនជីតាខ្លួនតាន់គាត់នៅរស់តែធ្លាក់ដល់ឋានប្រែតហើយគឺហួសពេលហើយទំនាក់ទំនងក៏ត្រូវដាច់នៅសល់តែអារម្មណ៍អនុស្សាវរីយ៍និងរលឹកប៉ុណ្ណោះដូច្នេះបងប្អូនកុំយល់ច្រឡំថាគ្រីស្ទានបង្រៀនឲ្យមិនឲ្យដឹងគុណឪពុកម្ដាយតាមពិតព្រះបានបង្រៀនគ្រីស្ទានឲ្យគោរពដឹងគុណឪពុកម្ដាយជាទី1ហើយថែមទាំងប្រទានពរឲ្យទៀតផងនៅក្នុងព្រះគម្ពីរនិខមណងជំពូក20ខ12បានចែងថាចូលឲ្យគោរពប្រណិប័តដល់ឪពុកម្ដាយដើម្បីឲ្យបានអាយុវែងនៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់ប្រទានឲ្យមួយទៀតខ្ញុំក៏ចង់ជម្រាបជូនបងប្អូនដែរថាមានផ្លូវមួយដែលជួយបងប្អូនមិនឲ្យធ្លាក់ទៅឋានប្រែតបានគឺជឿលើព្រះយេស៊ូវគ្រីស្ទទាន់ខ្លួននៅរស់តែស្លាប់ទៅហួសពេលហើយព្រលឹងបានដឹងភ្លាមថាខ្លួននៅកន្លែងណានៅពេលស្លាប់ទៅតាមពិតព្រលឹងប្រែតមិនមែនយំទួញតែរដូវភ្ជុំបិណ្ឌនោះទេព្រលឹងនេះបានត្រូវយំសង្កៀតថ្មិញស្ដាយក្រោយក្តៅក្រហាយទុក្ខវេទនារហូតអត់ឈប់ឈរនេះគឺការព្រះសរសេរទុកនៅក្នុងព្រះគម្ពីរដ៏ពិតសូមកុំចាំរហូតដល់ហួសពេលបើបងប្អូនចង់ជួយចង់ដឹងបន្ថែមសូមបងប្អូនតាក់ទងទៅនឹងខ្ញុំតាមរយៈ Messenger ក៏បានឬមួយបងប្អូនអាចតាក់ទងនឹងគ្រូគង្វាលនៅតាមស្រុកភូមិបងប្អូនឲ្យបញ្ជូនបងប្អូនបន្ថែមទៀតអំពីរឿងព្រះយេស៊ូវនេះជីវិតមនុស្សមានតម្លៃណាស់មិនមែនគ្រាន់តែបានរស់លើផែនដី100ឆ្នាំហើយស្លាប់ទៅឥតមានន័យនោះទេបងប្អូនត្រូវគិតពិចារណាជីវិតមនុស្សសំខាន់ណាស់ល្អណាស់ព្រះអង្គសព្រហតីចង់ឲ្យយើងបានរស់រហូតជាមួយនឹងព្រះនៅនាឋានសួគ៌ដ៏សុខសាន្តអស់កាលជានិច្ចដូចជាទ្រង់ប្រសិនបើបងប្អូនបានរៀនបានយល់ដឹងហើយព្រៀបធៀបអំពីសាសនាទាំងអស់នៅលើផែនដីនោះបងប្អូននឹងដឹងភ្លាមថាគ្មានសាសនាណាមួយដែលបង្រៀនហើយធានាបងប្អូនជួយសង្គ្រោះព្រលឹងបងប្អូនឲ្យរួចពីឋានប្រែតទេគឺគ្មានតតែសោះមានតែព្រះគម្ពីរមានតែព្រះមួយអង្គដែលហ៊ានសុគតនៅលើឈើឆ្កាងធានាជួយព្រលឹងបងប្អូនឲ្យរួចពីរណ្ដៅប្រែតនេះយ៉ាងពិតប្រាកដបងប្អូនត្រូវគិតពិចារណាឡើងវិញអំពីជំនឿរបស់បងប្អូនហើយជំនឿរបស់បងប្អូនគ្រីស្ទានក៏ដូចគ្នាដែរក៏ត្រូវតែគិតពិចារណាឲ្យមែនទែនឲ្យបានល្អល្អតើជំនឿបងប្អូនខិតនៅខាងណាមួយទៀតខ្ញុំចង់ជម្រាបជូនបងប្អូនជាគ្រីស្ទានដែលមិនទាន់បានយល់ច្បាស់អំពីការនេះព្រោះបងប្អូនមួយចំនួននៅទៅទទួលទានបាយបិណ្ឌបាយ
ខ្ញុំនៅឡើយបាយបិណ្ឌគេបោះសម្រាប់ប្រែទេបងប្អូនមិនមែនសម្រាប់បងប្អូនទៅទទួលទានទេដូច្នោះហើយបានជាឲ្យបានដឹងច្បាស់ថាព្រះបានសម្អាតអ្នករួចហើយតើអ្នកបានដើរនៅក្នុងពន្លឺរបស់ព្រះហើយឬនៅអត្ថបទនេះអាចធ្វើឲ្យបងប្អូនខ្លះទាស់ចិត្តឬអន់ចិត្តតែនោះមិនមែនជាបំណងរបស់ខ្ញុំទេបំណងរបស់ខ្ញុំគឺបំរើព្រះដ៏ខ្ពស់ដើម្បីជួយមនុស្សជួយបងប្អូនទាំងអស់ឲ្យរួចពីទុក្ខទោសនៅឋានប្រេតតាមរយៈជំនឿទៅលើព្រះយេស៊ូវគ្រីស្ទគ្មានអតិជាវត្ថុណាឬមនុស្សណាអាចជួយបងប្អូនឲ្យផុតពីអំពើបាបឲ្យរួចពីឋានប្រេតឡើយមានតែព្រះយេស៊ូវមួយគត់ដែលហ៊ានសុគតនៅលើឈើឆ្កាងដើម្បីជួយព្រលឹងបងប្អូនឲ្យបានសុខសាន្តនៅអាកាសជាតិសូមបងប្អូនគិតពិចារណាបន្ថែមទៀតហើយសូមព្រះអង្គទទានពរនិងអរគុណបងប្អូនដែលបានយកចិត្តទុកដាក់ស្ដាប់នៅនាទីរបស់យើងនេះសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាសង្ឃឹមថាថ្ងៃក្រោយយើងជួបគ្នាទៀតតាមរយៈអត្ថបទថ្មីៗទៀតអរគុណ